មកសួស្តីបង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 យើងមានការ promotion ពិសេសសម្រាប់អីវ៉ាន់ដែលយើងនៅសល់មួយមួយឬក៏ស្បែកជើងដែលនៅសល់ size បន្តិចអញ្ចឹងបងប្អូនដែលចង់បានប្រភេទអីវ៉ាន់ធូរថ្លៃហើយគុណភាពល្អយើងមានលក់លៀងស្តុកណាបងប្អូនបញ្ជាក់សម្រាប់តែបងបងដែលមកដល់ទីតាំងផ្ទាល់ទេបងបងណាដែលនៅលើផ្លូវនៅជិតផ្លូវ2004អាចមកមើលផ្ទាល់បានព្រោះកាបូបនេះដូចកាបូបនឹងស្អាតមែនទេណាតម្លៃជាទូទៅក៏យើងលក់30រៀលតែបងបងមកផ្ទាល់យើង promotion នៅសល់តែ12ដុល្លារទេប្រភេទកាបូបស្បែកគោកិនហើយជាន់កាឡាកាពើ ហើយមួយនេះបងប្អូនម៉ូតមួយនេះមួយទៀតនេះម៉ូតហ្នឹងគឺស្អាតស្បែកគោកិនដូចគ្នាហើយយើងមាន3ពណ៌ដឹងយើងលក់ប៉ុន្មានទេយើងលក់តែ10ដុល្លារទេបញ្ជាក់10ដុល្លារនេះគឺសម្រាប់បងប្អូនដែលមកដល់ទីតាំងទេនេះយើងមាន3ពណ៌ហើយនេះប្រភេទម៉ូតនេះម៉ូតនេះគឺស្អាតមែនទែនណាបងប្អូនស្អាតម៉ូតម៉ូតហ្នឹងតែយើងនៅសល់ដូចជាតិចកាបូបដែរអញ្ចឹងយើងលក់បញ្ចុះតម្លៃនៅសល់តែ12ដុល្លារទេអញ្ចឹង12ដុល្លារបងប្អូនបានកាបូបប្រភេទ root 2ហ្នឹងទៅមួយហើយប្រភេទក្រវ៉ាត់មុខយ៉ាងស្អាតដែរមកមួយទៀតបងប្អូននេះប្រភេទប្រភេទសាច់កណាត់អញ្ចឹងក៏ស្អាតដែរបងប្អូនដាក់ឯកសារដាក់កុំព្យូទ័រឲ្យបានមួយអេមដឹងយើងលក់ប៉ុន្មានអត់យើងលក់តម្លៃតែ13ដុល្លារទេបញ្ជាក់បងប្អូនណាអឺប្រភេទអីវ៉ាន់លក់លៀងឃ្លាំងហ្នឹងគឺសម្រាប់តែបងប្អូនមកដល់ទីតាំងទេបងប្អូនអាចមកមើលបាននេះដូចកាបូបស្ពីតូចបរោះហ្នឹងគឺយើងលក់មួយចាប់ពី5ដុល្លារឡើងនេះស្អាតណាស់ប្រភេទគុណភាពគឺប្រើមួយដឹងមួយហើយ5ដុល្លារ6ដុល្លារអាហ្នឹងគឺបញ្ជាក់សម្រាប់បងប្អូនមកដល់ទីតាំងផ្ទាល់ទេហើយស្បែកជើងក៏មានច្រើនដែរតម្លៃ10ដុល្លារឡើងហើយប្រភេទប៉ាតាគឺមានតម្លៃចាប់ពី5ដុល្លារឡើងបងប្អូនសម្រាប់អីវ៉ាន់ហ្នឹងដោយសារវាដាច់សាយនៅសល់ចន្លោះចន្លោះតើបងប្អូនមកផ្ទាល់ត្រូវបានបងប្អូនអាចយកបានអញ្ចឹងអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះបងប្អូនចាប់អារម្មណ៍អាចមកមើលផ្ទាល់បានទីតាំងយើងនៅលើផ្លូវ2004ខាងលិចស្តុបអង្គតមិញតែ50ម៉ែត្រទេបងប្អូននឹងឃើញប៉ាយកូរ៉ា KH ហើយណាអរគុណច្រើន។